ភាក់ឯងជានារីភូមិភាក់ឯងជាអ្នកដោះស្រាយអំពើហិង្សាក្នុងគ្រួសារភាក់ឯងជួយខ្ញុំភាក់ឯងជួយនិយាយយ៉ាងណាហើយប្រពន្ធកូនខ្ញុំលើកលែងទោសឲ្យខ្ញុំខ្ញុំចង់កែខ្លួនភាក់អូណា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 ថ្លៃអើយឲ្យខ្លោចហើយតាខ្លាំងក្រុងរងទុកខាងឯលបងម៉ែនេះឈឺធ្ងន់ណាស់លបងម៉ែនេះឈឺធ្ងន់ណាស់គាត់បានប្រាប់ខ្ញុំថាគាត់សោកស្ដាយណាស់នៅទង្វើដែលគាត់បានធ្វើទៅលើបងតាំងឯងហើយគាត់សន្យាថាគាត់នឹងកែខ្លួនធ្វើជាប្តីដ៏ល្អវិញបើសិនជាបងតាំងឯងនឹងផ្តល់ឱកាសឲ្យគាត់ប៉ុន្តែបើនិយាយត្រង់ទៅខ្ញុំក៏មិនប្រកាសក្នុងចិត្តដែរថាគាត់ណាអាចធ្វើដូចសម្ដីដែលគាត់បាននិយាយដែរឬក៏អត់នោះទេលុយអណៃយកទុកទៅហើយស្រូវនេះចាំបងហាលអរគុណបងគ្រួងជាស្រីទោះជាប្តីលែងឯងកូនឯងលែងប្តីគាត់ចំណាយមកគេទាំងអស់មុនធ្វើអីក៏ឯងគិតដល់កូនផងណា